បាទនេះរូបមន្តដែលយើងលាយរួចហើយអញ្ចឹងគឺបងប្អូនអាចលាបលើសដន់ឬមួយក៏ប្រដាប់ភេទរបស់មនុស្សប្រុសបានហើយបាទប្រដាប់ភេទប្រុសហ្នឹងគឺយើងលាបផ្អាប់ចោលរយៈពេល15នាទីទៅ20នាទីទៅចាំលាងទឹកចេញបន្ទាប់មកវាធ្វើឲ្យអាប្អូនតូចឬមួយក៏ដើមទ្រូងមនុស្សស្រីនឹងរីកធំធាត់ល្អគួរជាទីពេញចិត្តផងដែរបាទសូមគោរពជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតហើយសម្រាប់បងប្អូនដែលមានបញ្ហាអាប្អូនតូចណាអញ្ចឹងរូបមន្តមួយនេះឃើញថាវាពិសេសហើយខ្ញុំបានស្រាវជ្រាវមកពីប៉ែកអឺរ៉ុបដែលបងប្អូនគាត់មានបញ្ហាតូចហើយនឹងខ្លីបាទបងប្អូនអាចសាកល្បងបានហើយចំពោះបងប្អូននារីដែលគាត់ចង់បានដើមទ្រូងធំក៏បងប្អូនអាចសាកល្បងបានដែរបាទនេះគឺជារូបមន្តដែលយើងផ្សំឡើងដោយខ្លួនឯងបាទហើយខ្ញុំក៏មិនបានបង្កើតឡើងដោយខ្លួនឯងដែរបងប្អូនមានចម្ងល់អីផ្សេងបងប្អូនអាច comment សាកសួរនៅក្នុង channel នេះឬមួយក៏បងប្អូនចូលទៅក្នុង Google ហើយបងប្អូន search មើលទៅច្បាស់ជាឃើញជាក់ជាពុំខានបាទហ្នឹងអញ្ចឹងដោយសារតែរូបមន្តខ្លះយើងធ្វើ content ដោយមេតិកាប្រហែលគ្នាអញ្ចឹងទៅគឺយើងយកចែករំលែកតគ្នាយើងធ្វើវីដេអូខ្លួនឯងតែប៉ុណ្ណោះបាទប៉ុន្តែរូបមន្តគឺយើងស្រាវជ្រាវមកពីគេដូចគ្នាពួកខ្ញុំមិនបានបង្កើតឡើងដោយខ្លួនឯងនោះទេបាទអញ្ចឹងគឺសម្រាប់បងប្អូនដែលមានបញ្ហាអាប្អូនតូចខ្លីតូចឬមួយក៏បងប្អូនស្រីដែលគាត់មានបញ្ហាដើមទ្រូងស្វិតបាទស្វិតជីវហ្មងអញ្ចឹងគឺបងប្អូនឲ្យសាកល្បងជាមួយនឹងរូបមន្តមួយនេះបានបាទយើងប្រើកាហ្វេហ្នឹងហើយយើងប្រើប្រភេទកាហ្វេ Nestle ប្រភេទ Nestle អាកាហ្វេអាកញ្ចប់អាខ្មៅក៏បានឬមួយក៏អាវែងក៏បានដែរយើងមានមួយណាគឺយើងប្រើមួយនឹងមកបាទទី2គឺយើងប្រើពងទាបាទពងទាយើងយកតែអសទេប៉ុន្តែបើសិនណាបងប្អូនចង់ជ្រើសរើសយកពងទាក៏បានពងមាន់ក៏បានពីរហ្នឹងបងប្អូនប្រើមួយណាក៏បានហើយក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបប្រើគឺប្រើតែពងទាតែប៉ុណ្ណោះអូខេអញ្ចឹងគឺរូបមន្តមានតែពីរមុខនឹងទេបន្ទាប់ពីយើងលាយយកអសអាក្រហមយើងចោលយើងយកអសមកហើយគឺយើងចាក់កាហ្វេចូលមកល្មមគឺថាលាបមកសពអាប្អូនតូចឬមួយក៏ធុងរបស់មនុស្សស្រីអញ្ចឹងណាអូខេដល់ពេលអញ្ចឹងហើយយើងយកវាច្បល់ចូលគ្នាវល់មិនតបវាឲ្យវាលាយចូលគ្នាសក់អញ្ចឹងទៅចាំយើងយកវាមកលាបបាទយើងលាបលើធុងឬមួយក៏លើប្រដាប់ភេទរបស់មនុស្សប្រុសហ្នឹងលាបហើយយើងផ្អាប់ទុករយៈពេល15នាទី20នាទីអីទៅឲ្យវាមានប្រសិទ្ធភាពបាទហើយបងប្អូនប្រើមួយអាទិត្យឲ្យបាន3ដងទៅបាទយើងប្រើព្យាយាមប្រើបន្តិចណារបស់អស់ហ្នឹងយើងមិនអាចប្រើឲ្យបានលទ្ធផលភ្លាមនោះទេដោយសាររូបមន្តក៏វាមានច្រើនហើយបងប្អូនខ្លះក៏ប្រើនេះត្រូវបងប្អូនខ្លះក៏ប្រើនោះមិនត្រូវអញ្ចឹងទៅអញ្ចឹងយើងព្យាយាមសាកល្បងវាសិនទៅយើងប្រើម្ដងពីរដងចង់ឲ្យវាមានប្រសិទ្ធភាពក៏វាមិនអាចមានប្រសិទ្ធភាពដែរអញ្ចឹងយើងត្រូវតែព្យាយាមវាបន្តិចបាទរូបមន្តបែបធម្មជាតិបែបដែលយើងផ្សំឡើងខ្លួនឯងទេគឺវាមិនងាយលឿនដូចជាប្រភេទរូបមន្តគីមីដែលខាងវិទ្យាសាស្ត្រគាត់ផ្សំឡើងអាហ្នឹងវាលឿនជាងយើងដែលធ្វើបែបនេះប៉ុន្តែជាទូទៅឃើញមានបញ្ហាខ្លះដែរចំពោះបងប្អូនដែលប្រើប្រភេទថ្នាំគីមីអញ្ចឹងណាអញ្ចឹងគឺបងប្អូនអាចពិចារណាហើយអាចសាកល្បងជាមួយនឹងរូបមន្តធម្មជាតិដែលបងប្អូនគិតថាចង់ធ្វើដោយខ្លួនឯងយើងគិតថាវាយើងដឹងថាដាក់អីខ្លះអញ្ចឹងណាអាហ្នឹងគឺយើងឲ្យមានទំនុកចិត្តសម្រាប់ខ្លួនឯងទោះបីជាវាធំឬមួយក៏មិនធំក៏យើងស្រឡះចិត្តដែរអូខេឥឡូវខ្ញុំនឹងទៅបង្ហាញពីរបៀបនៃការធ្វើឲ្យបងប្អូនទាំងអស់គ្នាមើលបាទរូបមន្តគឺយើងមានតែពីរមុខនេះទេគឺយើងប្រើកាហ្វេ Nestle ហើយនឹងពងទាឬក៏ពងមាន់បាទប៉ុន្តែយើងយកតែអសវាទេអាក្រហមគឺយើងអត់យកមកប្រើទេបាទឥឡូវយើងចាក់យកអសសុទ្ធមកបន្ទាប់ពីយើងចាក់អសចូលចានរួចហើយគឺយើងដាក់កាហ្វេ Nestle ចូលមកល្មមដែលយើងគិតថាលាបឲ្យបងប្អូនតូចរបស់យើងល្មមអញ្ចឹងណាសពអញ្ចឹងទៅគឺយើងដាក់មកបាទបន្ទាប់មកគឺយើងច្បល់ចូលគ្នាឲ្យវាម៉ត់ល្អមកបើឲ្យវាចូលគ្នាសពល្អមកចាំយើងយកទៅលាបលើអាប្អូនតូចឬមួយក៏សដន់ដែលយើងចង់ធំនោះឯងបាទអញ្ចឹងគឺរូបមន្តនៃការធ្វើគឺយើងមានតែប៉ុណ្ណេះទេបាទគឺយើងយកពងមាន់ឬក៏ពងទាតែយើងយកអសបន្ទាប់មកយើងដាក់កាហ្វេចូលមកល្មមសម្រាប់លាបអាប្អូនតូចឬមួយក៏សដន់មនុស្សស្រីមកជោគមកសពអញ្ចឹងទៅចាំយើងលាងទឹកចោលវាជាការស្រេចអូខេអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះរាល់ចម្ងល់ផ្សេងបងប្អូនអាច comment សាកសួរបន្ថែមពីបានសូមអរគុណសូមជម្រាបលា